សួស្តីបងប្អូនខ្ញុំនៅកន្លែងលាងឡានថ្ងៃហ្នឹងប៉ុន្តែមើលទៅដូចជាខូចអីហើយព្រោះអាឡាននៅមុខហ្នឹងអត់ទៅណាសោះចាំមើលគេមកប្រាប់ខ្ញុំអត់មានដាក់ផ្លាកអីមិញគេមកប្រាប់ថាខូចហើយវាអត់មានឃើញដាក់ផ្លាកបើខូចយ៉ាប់មែនឲ្យគេចាំតាមយើងទៅតបងប្អូនជិះទៅជាមួយខ្ញុំជិះទៅផ្ទះណោះតោះជិះតាមផ្លូវមានអីឲ្យមើលទេណោះមើលផ្លូវទៅនឹងអញ្ចឹងណោក៏ចង់ប្រាប់ភូមិខ្ញុំណាបងប្អូននេះផ្លូវជិះរត់ទៅផ្ទះហើយកន្លែង stop កន្លែងលក់តិចទៀតចេញហើយចាណែ stop ស្រុកអាមេរិកគឺសាមញ្ញបំផុតគឺមិនមានទំនើបអីទេនៅក្នុងភូមិតូចមួយណាចានៅភូមិតូចហ្នឹងមិនដូចនៅទីក្រុងភូមិធំគេណាកន្លែងខ្ញុំនៅហ្នឹងគឺភូមិតូចប៉ុន្តែក៏មិនខ្វះអីដែរស្អីក៏មានដែរផ្សារទូចផ្សារធំផ្សារកាបូបផ្សារកៅអៅគឺមានទាំងអស់យើងមិនចាំបាច់ទៅផ្សារទៅទីក្រុងទៅរកទិញរបស់ទិញអីទេនៅចិត្តផ្ទះមានទាំងអស់ហ្នឹងឯងស្រួលដែរថ្ងៃហ្នឹងពេលព្រឹករៀងអាប់ដល់ពេលល្ងាចឡើងឥឡូវហ្នឹងម៉ោង 4:40 នាទី4ល្ងាចរៀងបើកថ្ងៃមួយថ្ងៃហ្នឹងភ្លៀងជាប់រហូតភ្លៀងតោះណែបងប្អូនជិះបើកឲ្យមើលទៅណាណែបងប្អូនអ្នកមើលទៅណាខ្ញុំអ្នកបើកឡានខ្ញុំនាំបងប្អូនទៅមួយខ្ញុំជិះទៅឡាជិះឡានទៅផ្ទះជិះពីហ្នឹងជិះពីកន្លែងទៅដល់ផ្ទះ15នាទីប្រហែលជាទូរស័ព្ទញ័រទៅឲ្យបងប្អូនពិបាកមើលណាបងប្អូនមើលទៅណាតាមផ្លូវទៅផ្ទះខ្ញុំនៅក្នុងភូមិហ្នឹងណាភូមិខ្ញុំហ្នឹងណាខ្ញុំអ្នកបើកឡានឲ្យអូខេខ្ញុំចូលចិត្តជិះតាមផ្លូវហ្នឹងវាមានដើមឈើតាមដងផ្លូវច្រើនត្រជាក់ហើយស្អាតខ្ញុំចូលចិត្តដើមឈើធំហ្នឹងហើយដើមឈើធំវាមកលុបផ្លូវទៅដូចស្អាតណាចូលចិត្តធម្មជាតិហើយម្យ៉ាងភ្នែកយើងមើលដើមឈើខៀវហ្នឹងវាល្អសម្រាប់ភ្នែកវាមានផលប្រយោជន៍សម្រាប់ភ្នែកយើងពេលយើងមើលអ្វីខៀវហ្នឹងហើយអ្វីដែលខៀវគឺល្អសម្រាប់ភ្នែកចាចឹងបងប្អូននាំគ្នាមើលអីដែលខៀវបន្លែខៀវដើមឈើខៀវគឺវាមានគឺជួយភ្នែកយើងបានច្រើនណាស់ហ្នឹងហើយជិះតាមផ្លូវហ្នឹងខ្ញុំចូលចិត្តណាស់ព្រោះអីមានអារម្មណ៍ថាដូចនៅស្រុកខ្មែរហ្នឹងហើយមានអារម្មណ៍ដូចនៅស្រុកខ្មែរមានអារម្មណ៍ព្រោះអីភាគច្រើននៅអាមេរិកគឺមិនសូវមានដើមឈើដោយសារតែមានដើមឈើតាមកន្លែងហើយតាមដងផ្លូវសូវមានដើមឈើប៉ុន្តែនៅក្នុងភូមិខ្ញុំមករស់នៅហ្នឹងគឺសុទ្ធតែដើមឈើធំហើយដូចស្រុកខ្មែរអញ្ចឹងដូចដើមជ្រៃដើមអីអញ្ចឹងណាស្រុកខ្មែរយើងមិនសូវមានដើមឈើផងហើយកាលខ្ញុំនៅស្រុកខ្មែរពីដើមឡើងគឺមានដើមឈើធំណាអំពិលប្រាំងអំពិលទឹកអញ្ចឹងដល់ពេលខ្ញុំមកមើលអញ្ចឹងទៅហើយមកភូមិខ្ញុំឃើញដើមឈើតាមដងផ្លូវអញ្ចឹងដូចនៅស្រុកខ្មែរដូចមែនតើចាឲ្យតែជិះតាមផ្លូវហ្នឹងគឺនឹកដល់ស្រុកខ្មែរហើយសប្បាយចិត្តដូចមានអារម្មណ៍ថាដូចនៅស្រុកខ្មែរយើងអញ្ចឹងណាហ្នឹងហើយនេះ gas station កន្លែងក្រាសាំងមួយ gallon ថ្ងៃហ្នឹង1ដុល្លារ99សេន99សេនហើយខ្ញុំអត់ដែល ចូលចាក់ឯកន្លែងក្រាសាំងហ្នឹងខ្ញុំទៅចាក់ brand មួយទៀតព្រោះវាបានចុះតម្លៃពីកន្លែងផ្សារ stop ច្រើនហ្នឹងហើយប៉ុន្តែដងផ្លូវហ្នឹងមានដើមឈើដើមជ្រៃដើមដូចដើមជ្រៃអញ្ចឹងហើយមានវល្លិមានអីដូចដើមជ្រៃអញ្ចឹងដូចនៅស្រុកខ្មែរពីដើមឡើយប៉ុន្តែឥឡូវស្រុកខ្មែរយើងគ្មានដើមឈើធំធំទេគឺកាប់ធ្វើគេធ្វើអាគារធ្វើអីអស់ហើយមិនមានដូចកាលពីដើម10ឆ្នាំមុនទេប៉ុន្តែស្រុកអាមេរិកគឺអត់កាប់អត់បានទេកាប់ខុសច្បាប់ហ្នឹងហើយគេមានក្រុមអង្គការការពារព្រៃឈើទៀតអញ្ចឹងមិនចេះតែកាប់បានទេកាប់ទាល់តែយើងសុំច្បាប់កន្លែងអង្គការព្រៃឈើទៀតការពារព្រៃឈើហើយកាប់តែយើងកាប់ទៅងាប់យើងសងគេកាប់ងាប់ទៅគឺកន្លែងភូមិគេឲ្យយើងសងហ្នឹងហើយអញ្ចឹងពេលត្រូវកាប់ដើមឈើអីគឺគេមានជួលអ្នកកាប់មកកាប់ឲ្យកាប់ទៅបើយើងតម្រឹមស្លឹកឈើមែកឈើអីអញ្ចឹងធំធំឬក៏តម្រឹមរឹសអីពិសេសរឹសត្រូវជួលគេមកតម្រឹមតែយើងតម្រឹមហើយដើមឈើនឹងងាប់គឺគេឲ្យយើងសងព្រោះស្រុកអាមេរិកហ្នឹងគឺអ្នកស្រឡាញ់បរិស្ថានហ្នឹងគឺគាត់ខ្លាំងអង្គការស្រឡាញ់បរិស្ថានអង្គការបរិស្ថានណាគឺគាត់យកចិត្តទុកដាក់នឹងព្រៃឈើដើមឈើគ្រប់សពបែបយ៉ាងទាំងអស់អញ្ចឹងប្រជាជនទោះជាមានដីទិញដីនឹងមានដើមឈើខ្លួនឯងក៏ដោយក៏មិនអាចចេះតែកាប់ទៅប្រេះទៅប្រាស់បានទេណាហ្នឹងហើយគឺគេមានកន្លែងរបស់គេគឺគេមានច្បាប់ទម្លាប់របស់គេតែដើមឈើតាមដងផ្លូវធំធំមានអារម្មណ៍ដូចនៅស្រុកខ្មែរពីដើមឡើងគឺមានដើមជ្រៃធំធំមលុបផ្លូវដាក់តូបដាក់អីអង្គុយលេងអញ្ចឹងណាតាមភូមិណាប៉ុន្តែឥឡូវនៅស្រុកខ្ញុំគឺខ្ញុំទៅស្រុកខ្មែរហ្នឹងគឺអត់មានដើមឈើធំធំទៀតទេគឺមានកាប់អស់ហើយគេធ្វើផ្ទះធ្វើកន្លែងរកស៊ីធ្វើផ្លូវធ្វើអីអស់ហើយហ្នឹងហើយអញ្ចឹងខ្ញុំទៅមើលអត់ស្គាល់ទេតែដល់ពេលមកអាមេរិកមានអារម្មណ៍ទៅនៅស្រុកខ្មែរវិញតាមផ្លូវនេះទៅផ្ទះខ្ញុំជិះកាត់តាមផ្លូវហ្នឹងចូលចិត្តជិះតាមផ្លូវហ្នឹងព្រោះវាអត់សូវអ៊ូអរហ្មងទេវារៀងស្ងាត់វារៀងបាត់ស្រយាលណាអញ្ចឹងចូលចិត្តជិះតាមហ្នឹងស្ងាត់បើជិះតាមផ្លូវមួយទៀតអូយឡានច្រើនស្ទះរហូតទៅមិនរួចទេស្ទះផ្លានពេកចង់ឈឺក្បាលដល់ពេលជិះតាមផ្លូវនេះមានដើមឈើដងដើមឈើធំធំអញ្ចឹងចាំងហើយឆ្លាស់ចិត្តឆ្លាស់អីស្រួលឆ្លាស់ខួរក្បាលយើងមកធ្វើការយើងមានឡៃលក់ឡៃអីភ្ញៀវថ្ងៃខ្លះមានភ្ញៀវញ៉ៃញ៉ៃអីអញ្ចឹងណាហ្នឹងអូខេបងប្អូនចឹងប៉ុណ្្នឹងបានណាខ្ញុំជួបគ្នាពេលខ្ញុំដល់ផ្ទះតែនំបញ្ចុកអញញ៉ាំដឹងថាឆ្ងាញ់មាត់ហ្មងថ្ងៃហ្នឹងនំបញ្ចុកអត់មានអ្នកណាញ៉ាំទេថ្ងៃហ្នឹងមានតែខ្ញុំម្នាក់ឯងហ្នឹងចប់ប៉ាហ៊ានហូបនំបញ្ចុកទេអីអូយអូយអូយនំបញ្ចុកបន្លែនំបញ្ចុកបន្លែក្រោយផ្ទះបន្លែក្រោយផ្ទះនំបញ្ចុកប៉ាហូបអីចឹងអូផលីហូបនៅខ្ញុំនំបញ្ចុកញ៉ាំសិនបញ្ចុកទៅបាយដែរអាលីញ៉ាំបាយម៉ាមីញ៉ាំនំបញ្ចុកអីចឹង Yeah. Yeah. Mami បាញ់អង្គុយអូបាយលីបាយសាច់គោមួយបាយអត់ញ៉ាំនំបញ្ចុកទេ អូណាឆ្ងាញ់ជាងពីអ្នកអង្គពីហ្នឹងញ៉ាំអត់ ញ៉ាំ ញ៉ាំយកទឹកហ៎ Yes. អូទេមិញហឹលមែនតើ ទឹកទឹក ញ៉ាំពីអ្នកកូនគេហ្នឹងគេអត់មកអត់មានគេមកញ៉ាំអីគេអត់ឃ្លានហើយចង់អូចង់ហៀស្បោហឺញ៉ាំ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  Oh, Lily gonna go playing game. Bye. Thank you. See you another day. I'm going to play Piggy.